ចាថ្ងៃនេះយើងមករៀនចាក់ជួយផ្កា 3D ទាំងអស់គ្នាចាដំបូងយើងលាយពណ៌ដើម្បីចាក់បដូរវាសិនណាចាស្រឡាញ់ពណ៌អីយើងដាក់ពណ៌នឹងមកចាបន្ទាប់ពីបដូរស្ងួតហើយយើងលាយពណ៌ដើម្បីមកចាក់ផ្កាចាយើងស្រឡាញ់ពណ៌អីលាយមកពណ៌នឹងដូចគ្នាចាហើយសម្រាប់ផ្កាដែលអត់មានបដូរភាគច្រើនគឺនាងខ្ញុំចាក់ highlight ដូចនៅក្នុងម៉ូដនេះគឺចាក់ highlight ពណ៌ផ្កាឈូកខ្ចីជាមួយនឹងពណ៌ផ្កាឈូករៀងដុតបន្តិចចាអញ្ចឹងនៅពេលដែលយើងចាក់ពណ៌ផ្កាឈូកខ្ចីហើយយើងមិនបាច់រងចាំឲ្យចំហួយពណ៌ផ្កាឈូកខ្ចីនឹងស្ងួតទេគឺយើងអាចចាក់ពណ៌ផ្កាឈូកដិតយកតែម្ដងចាហើយសម្រាប់ម៉ូដនេះទៀតគឺនាងខ្ញុំចាក់ពណ៌ស្វាយគឺមានពណ៌ស្វាយខ្ចីចាមាននឹងពណ៌ស្វាយដិតមាន highlight ខ្លះចាក់អត់ highlight ខ្លះចាបន្ទាប់ពីចំហួយស្ងួតល្អហើយចាយើងដោះចេញពីពុម្ពចាអញ្ចឹងម៉ូដដែលនាងខ្ញុំចាក់ពណ៌ដែលនាងខ្ញុំចាក់គឺចេញមកគឺអញ្ចឹងណាបងប្អូនទាំងអស់គ្នាម៉ូដដែលមាន highlight គឺឃើញ highlight ម៉ូដដែលអត់ highlight មានបដូរផ្កាគឺមានឃើញបដូរផ្កាហើយនឹងពណ៌ដែលយើងស្រឡាញ់